ចាផ្លាកសញ្ញាស្រួលស្រួលដែលយើងគួរតែដឹងនៅពេលបើកបរគេថា 비 오면 무조건 감속. 감속 មានន័យថាបន្ថយល្បឿន 무조건 ត្រូវតែចាំបាច់ត្មងបងប្អូន 오면 비 오면 នៅពេលដែលមានភ្លៀងបើសិនជាភ្លៀងអីធ្លាក់អីមកអញ្ចឹងយើងត្រូវបើកបរយើងត្រូវតែបន្ថយល្បឿនជាចាំបាច់ណាបងប្អូនហើយទី2យើងមើលនេះទី2គេថា 도로 살얼음 무조건 주의 មានជួយជួយមានន័យថាប្រុងប្រយ័ត្ន 무조건 ដាច់ខាតត្រូវតែដោយគ្មានលក្ខខណ្ឌត្រូវប្រុងប្រយ័ត្នឲ្យគេ 도로 도로 ផ្លូវ 살얼음 살얼음 គឺមានន័យថាអឺទឹកកកដែលវាកកយើងមើលអត់ឃើញណាបងប្អូនដែលគេហៅថា black ice ក៏អាចថាបានដែរអញ្ចឹងនៅពេលដែលមានភ្លៀងឬក៏មានអឺព្រិលអីធ្លាក់ក្រោយព្រិលធ្លាក់អីអញ្ចឹងគឺវាមានទឹកកកកដែលយើងមើលមិនឃើញអញ្ចឹងបើកបរត្រូវតែប្រុងប្រ